មកជូនដោយ Wycam Wycam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន723នាក់ជាសះស្បើយ709នាក់និងស្លាប់19នាក់នៅថ្ងៃទី29ខែមិថុនាឆ្នាំ2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន723នាក់ដែលសុទ្ធសឹងតែជាការឆ្លងក្នុងសហគមន៍យោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសារព័ត៌មាន SBM News ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន723នាក់ក្នុងនោះ625នាក់ជាករណីឆ្លងក្នុងសហគមន៍និង98នាក់ជាអ្នកដំណើរមកពីបរទេសក្រសួងសុខាភិបាលនៅថ្ងៃទី29ខែមិថុនាឆ្នាំ2021បានចេញសេចក្តីប្រកាសពីការព្យាបាលអ្នកជំងឺកូវីដ -19 ចំនួន709អ្នកជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសូមបញ្ជាក់ជូនថាកត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន 49,255 អ្នកជាសះស្បើយសរុប 43,473 អ្នកនិងស្លាប់សរុប575អ្នករកឃើញពលករមកពីថៃចំនួន22នាក់មានផ្ទុកមេរោគបំលែងថ្មីដែលតាយោងតាមបទសម្ភាសជាមួយស្ថានីយ៍ទូរទស្សន៍ក្នុងស្រុកមួយនៅរសៀលថ្ងៃអង្គារទី29ខែមិថុនាឆ្នាំ2021នេះលោកជំទាវអៅវ៉ាន់ឌិនបានថ្លែងឲ្យដឹងថាមានពលករពលករណីកម្ពុជាចំនួន22នាក់បានធ្វើដំណើរមកពីប្រទេសថៃតាមច្រកព្រំដែនកម្ពុជាថៃមានផ្ទុកមេរោគ COVID បំលែងថ្មី B.1.617.2 Delta ចំនួន22នាក់ហើយកិច្ចចាប់ពីថ្ងៃទី4ខែមិថុនាដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2021ខណៈដែលមេរោគបំលែងថ្មីមួយនេះកំពុងបង្កការភ័យខ្លាចដល់មនុស្សជាតិដែលកំពុងរស់នៅលើផែនដីលោកជំទាវអាវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 បានឲ្យដឹងបន្តថាយោងតាមរបាយការណ៍របស់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2021គឺមានពលករខ្មែរចំនួន3នាក់មានវិជ្ជមាន COVID-19 បំលែងថ្មី B.1.617.2 Delta ដោយម្នាក់បានរកឃើញមកពីច្រកខេត្តបន្ទាយមានជ័យនិង2នាក់ទៀតរកឃើញមកពីច្រកខេត្តបាត់ដំបងមួយសប្តាហ៍បន្ទាប់ពលគឺនៅថ្ងៃទី15ខែមិថុនាក្រុមគ្រូពេទ្យបានរកឃើញមេរោគបំលែងថ្មីដល់ដែននេះលើពលករចំណាក់ស្រុកចំនួន7នាក់ទៀតផងដែរលោកជំទាវអវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលរូបនេះបន្តថានៅថ្ងៃទី25ខែមិថុនាឆ្នាំ2021ថ្មីថ្មីកន្លងទៅនេះវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានចេញរបាយការណ៍បញ្ជាក់ពីការរកឃើញមេរោគ COVID បំលែងថ្មី B.1.617.2 Delta 12អ្នកបន្ថែមទៀតដែលសរុបទាំង3លើកគឺមានរកឃើញចំនួន22ករណីដែលសុទ្ធសឹងតែពពួក Delta ទាំងអស់លោកជំទាវអវ៉ាន់ឌិនបន្ថែមថាពលករទាំង12អ្នកនោះគឺបានរកឃើញក្រោយពីពួកគេឆ្លងចូលប្រទេសកំណើតវិញតាមព្រំដែនកម្ពុជាថៃដូចជាខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យកំពតឧដុង្គមានជ័យសៀមរាបកំពង់ស្ពឺស្វាយរៀងនិងខេត្តត្បូងឃ្មុំលោកជំទាវរដ្ឋលេខាធិការបានសង្កត់ធ្ងន់ថាមេរោគ COVID បំលែងថ្មី B.1.617.2 Delta នេះត្រូវបានអង្គការសុខភាពពិភពលោកចាត់ទុកជាប្រភេទមេរោគ COVID ចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់មានភាពរហ័សនឹងលឿនជាងមេរោគ COVID ធម្មតាដល់ទៅជាង15ដងឯណោះប៉ុន្តែគេនៅមិនទាន់ដឹងទេពីកម្រិតរងគ្រោះនៃមេរោគនេះនៅឡើយទេមេរោគ COVID បំលែងថ្មី B.1.617.2 Delta ក៏ជាក្តីកង្វល់មួយរបស់ក្រុមគ្រូពេទ្យទូទាំងសកលលោកផងដែរដូចនេះសូមប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ជុំវិញការចម្លងមេរោគនេះដោយត្រូវគោរពវិធានការក្រសួងសុខាភិបាលនិងវិធានការការពាររបស់ប្រមុខរាជរដ្ឋាភិបាលគឺ3ការពារ3កុំឲ្យបានខ្ជាប់ខ្ជួនពុំនោះតែមេរោគដ៏កាចសាហាវនេះនឹងឆ្លងចូលសហគមន៍ជាក់ជាមិនខានគួរបញ្ជាក់ផងដែរថាកត្រឹមថ្ងៃអង្គារទី29ខែមិថុនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងកូវីដ -19 សរុបទូទាំងប្រទេសមានចំនួន 49,255 នាក់ជាសះស្បើយសរុបមានចំនួន 43,473 នាក់អ្នកស្លាប់សរុបមានចំនួន575នាក់ខណៈនៅថ្ងៃអង្គារដដែលនេះដែរមានអ្នកឆ្លងថ្មីចំនួន625នាក់ក្នុងនោះ98នាក់ស្ថិតក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកធ្វើដំណើរមកពីក្រៅប្រទេសចំនួន135នាក់អ្នកជាសះស្បើយមានចំនួន709នាក់និងស្លាប់19នាក់អញ
ញ្ញាថោក្រុងសេរីសុភ័ណ្ឌបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន18អ្នកបន្ថែមទៀតពាក់ព័ន្ធនឹងករណីសន្តិការរងរឿងគណៈបញ្ជាការឯកភាពក្រុងសេរីសុភ័ណ្ឌដឹកនាំដោយលោកហឺរ៉ាយ៉ាអភិបាលក្រុងសេរីសុភ័ណ្ឌនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលក្រុងបានធ្វើការប្រមូលអ្នកជាប់ពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍នៅសន្តិការរងរឿងដែលកើតត្រឹមល្ងាចថ្ងៃទី28ខែមិថុនាឆ្នាំ2021ជាលទ្ធផលធ្វើតេស្តរហ័ស Rapid Test រកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន18អ្នកបន្ថែមទៀតនេះបើយោងតាមបណ្ដាញទំនាក់ទំនងសង្គម Facebook របស់រដ្ឋបាលក្រុងសេរីសុភ័ណ្ឌនាយប់ថ្ងៃទី28ខែមិថុនាឆ្នាំ2021ជាមួយគ្នានោះរដ្ឋបាលក្រុងសេរីសុភ័ណ្ឌបានបន្តអំពាវនាវដល់អ្នកជាប់ពាក់ព័ន្ធជាមួយនឹងបុគ្គលិកវិជ្ជមានកូវីដទាំងផ្ទាល់និងប្រយោលសូមមកផ្ដល់សំណាក់ធ្វើតេស្តរហ័ស Rapid Test ដើម្បីរកវីរុសកូវីដ -19 នៅមន្ទីរពេទ្យបង្អែកក្រុងសេរីសុភ័ណ្ឌលើពីនេះទៀតរដ្ឋបាលក្រុងសេរីសុភ័ណ្ឌក៏បានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបន្តអនុវត្តវិធានការរបស់រដ្ឋាភិបាលគឺ3ការពាក3គុំឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាដើម្បីការពារការរីករាលដាលនៃជំងឺកូវីដ -19 ឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់សូមបញ្ជាក់ថាកិត្តិកម្មរយៈពេល2ថ្ងៃពីថ្ងៃ27ដល់ថ្ងៃទី28នៅក្នុងសន្តិការរងរឿងក្រុងសេរីសុភ័ណ្ឌបានរកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន75អ្នកហើយទូឆ្លងយ៉ាងគំហុករយៈពេល2ថ្ងៃអាជ្ញាធររកឃើញកម្មកររោងចក្រ GH 450អ្នកវិជ្ជមានកូវីដ -19 នៅព្រឹកថ្ងៃអង្គារទី29ខែមិថុនាឆ្នាំ2021នេះយោងតាមប្រភពព័ត៌មានក្នុងស្រុកបានដឹងថាអញ្ញាធរសង្កាត់ស្ទឹងមានជ័យ3សហការជាមួយក្រុមគ្រូពេទ្យបានធ្វើតេស្តសំណាក់កម្មករកម្មការនីរោងចក្រ GH ដែលមានទីតាំងនៅភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យសរុបចំនួន964នាក់រកឃើញវិជ្ជមានកូវីដ -19 ចំនួន237នាក់ចំណែកកាលពីល្ងាចថ្ងៃទី28ខែមិថុនាឆ្នាំ2021ម្សិលមិញនោះដែររោងចក្រខាងលើត្រូវបានក្រុមគ្រូពេទ្យយកសំណាក់កម្មករកម្មការនីសរុបចំនួន817នាក់ដោយក្នុងនោះបានរកឃើញអ្នកវិជ្ជមានជំងឺកូវីដ -19 ចំនួន213នាក់ខណៈកាលពីចុងសប្តាហ៍កន្លងទៅក្រុមគ្រូពេទ្យក៏បានយកសំណាក់កម្មករកម្មការនីរោងចក្រខាងលើនេះចំនួនជាង90នាក់ម្ដងរួចមកហើយដែលបានរកឃើញអ្នកវិជ្ជមានចំនួន24នាក់បានសរុបបណ្ដោះអាសន្នត្រឹមរយៈពេល2ថ្ងៃចុងក្រោយរោងចក្រ GH បានរកឃើញអ្នកវិជ្ជមានជំងឺ COVID-19 ចំនួន450នាក់ហើយខណៈការធ្វើតេស្តសម្ណាក់រោគមេរោគ COVID-19 កំពុងបន្តធ្វើនៅឡើយគូបញ្ជាក់ផងដែរថាកិត្តិកម្មថ្ងៃអង្គារទី29ខែមិថុនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លង COVID-19 សរុបទូទាំងប្រទេសមានចំនួន49255នាក់អ្នកជាសះស្បើយសរុបមានចំនួន43473នាក់អ្នកស្លាប់សរុបមានចំនួន575នាក់ខណៈនៅថ្ងៃអង្គារដែលនេះមានអ្នកឆ្លងថ្មីចំនួន625នាក់98នាក់ស្ថិតក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកធ្វើដំណើរមកពីក្រៅប្រទេសចំនួន135នាក់និងអ្នកជាសះស្បើយមានចំនួន709នាក់និងស្លាប់19នាក់សម្ដេចប្រធានព្រឹទ្ធសភាកម្ពុជាអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតវៀតណាមចូលជួបសម្ដែងការគួរសមនិងជម្រាបលាពីព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2021វេលាម៉ោង 9:00 នាទីសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមវូខ្វាំងមីងឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួរសមនឹងជម្រាបលានៅវិមានព្រឹទ្ធសភាក្នុងនាមព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចវិបុលសេនាភក្តីសាយឈុំបានសម្ដែងនូវការកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះបេសកកម្មការទូតប្រកបដោយជោគជ័យរបស់ឯកឧត្តមវូខ្វាំងមីងឯកអគ្គរដ្ឋទូតសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រះរាជាណាចក្រកម្ពុជាដែលបានខិតខំរួមចំណែកពង្រឹងពង្រីកចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហការប្រតិបត្តិលើគ្រប់វិស័យកាន់តែរឹងមាំថែមទៀតនាំមកនូវផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជននិងប្រទេសទាំងពីរពេលបច្ចុប្បន្ននិងទៅអនាគតមានប្រសាសន៍ក្នុងឱកាសនោះឯកឧត្តមវូខ្វាំងមីងបានថ្លែងអំណរគុណចំពោះសម្ដេចប្រធានព្រឹទ្ធសភាដែលបានចំណាយពេលវេលាដ៏មានតម្លៃអនុញ្ញាតឲ្យឯកឧត្តមចូលជួបសម្ដែងការគួរសមនិងជម្រាបលានាពេលនេះមុននឹងបញ្ចប់បេសកកម្មការទូតរយៈពេល3ឆ្នាំកន្លះនេះអាយដាមឯកអគ្គរដ្ឋទូតបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើការសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់ប៉
រដ្ឋនិងសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមជួនចំពោះសម្ដេចប្រធានព្រឹទ្ធសភាអាយដាមវូខ្វាងមិញបានបញ្ជាក់ថាបរដ្ឋាភិបាលនិងប្រជាជនវៀតណាមនៅតែចងចាំនិងដឹងគុណជានិច្ចចំពោះប្រជាជនកម្ពុជាដែលបានរួមវិភាគទានដើម្បីជាតិក្នុងការជួយគាំទ្រដល់ការតស៊ូរបស់ប្រជាពលរដ្ឋវៀតណាមក្នុងការតស៊ូដើម្បីឯករាជ្យជាតិការរំដោះនិងការបង្រួបបង្រួមប្រទេសជាតិរហូតដល់ពេលបច្ចុប្បន្ននេះអាយដាមវូខ្វាងមិញបានសម្ដែងនូវការដឹងគុណនិងថ្លែងអំណរគុណចំពោះឋានៈដឹកនាំប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលនិងអាជ្ញាធរគ្រប់ជាន់ឋានៈដែលបានផ្ដល់ការគាំទ្រចំពោះបេសកកម្មការទូតរបស់អាយដាមឲ្យទទួលបានជោគជ័យនៅព្រះរាជាណាចក្រកម្ពុជាអាយដាមបានសម្ដែងនូវសេចក្តីរីករាយនិងមានមោទនភាពយ៉ាងខ្លាំងក្លាដោយបានឃើញផ្ទាល់ភ្នែកនូវកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើរនិងមានការអភិវឌ្ឍខ្លាំងក្លារវាងប្រទេសទាំងពីរជាពិសេសនាពេលកន្លងទៅនេះឋានៈដឹកនាំនៃប្រទេសទាំងពីរបានផ្លាស់ប្ដូរនិងពិភាក្សាការងារសំខាន់ៗជាមួយគ្នាជាញឹកញាប់តាមរយៈប្រព័ន្ធវីដេអូហើយអាយដាមសង្ឃឹមថានាពេលខាងមុខនេះនៅពេលដែលជំងឺ COVID-19 ត្រូវបានបញ្ចប់ឋានៈដឹកនាំជាន់ខ្ពស់នៃប្រទេសទាំងពីរនឹងធ្វើការផ្លាស់ប្ដូរដំណើរទស្សនកិច្ចទៅវិញទៅមកបន្ថែមទៀតសម្ដេចប្រធានព្រឹទ្ធសភាបានសម្ដែងនៅសេចក្តីរីករាយដែលបានឃើញនៅទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរមានការរីកចម្រើនជាលំដាប់ទោះបីប្រទេសទាំងពីរក៏ដូចជាពិភពលោកជួបប្រទះនូវវិបត្តិជំងឺ COVID-19 យ៉ាងធ្ងន់ធ្ងរយ៉ាងណាក៏ដោយឋានៈដឹកនាំប្រទេសទាំងពីរតែងតែបានផ្ញើសារដើម្បីអបអរសាទរនិងជូនពរគ្នាទៅវិញទៅមកគ្រប់ពិធីបុណ្យជាតិធំៗក៏ដូចជាព្រឹត្តិការណ៍សំខាន់ៗរបស់ប្រទេសនីមួយៗទន្ទឹមគ្នានេះឋានៈដឹកនាំប្រទេសទាំងពីរក៏បានផ្លាស់ប្ដូរនិងពិភាក្សាការងារសំខាន់និងបញ្ហាមួយចំនួនដែលភាគីទាំងពីរយកចិត្តទុកដាក់ដោយឆ្លងតាមរយៈប្រព័ន្ធអនឡាញសម្ដេចប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះរដ្ឋាភិបាលនិងសភាវៀតណាមដែលបានផ្ដល់ជំនួយថវិកាបរិក្ខាពេទ្យម៉ាស់ដល់រដ្ឋាភិបាលអាជ្ញាធរនិងប្រជាពលរដ្ឋកម្ពុជារួមមានថវិកាចំនួន $200,000អាមេរិកម៉ាស់សន្លឹកចំនួន2,000,000ម៉ាស់ម៉ាក N95 ចំនួន100,000ម៉ាស់និងម៉ាស៊ីនជំនួយដង្ហើមចំនួន800គ្រឿងដោយឡែករដ្ឋសភាវៀតណាមបានផ្ដល់ជំនួយម៉ាស់ចំនួន30,000សន្លឹកដល់សភាកម្ពុជាកាយវិការសប្បុរសធម៌ទាំងអស់នេះពិតជាបានរួមចំណែកដល់ការប្រយុទ្ធប្រឆាំងនិងការរីករាលដាលនៃជំងឺ COVID-19 នៅព្រះរាជាណាចក្រកម្ពុជាសម្ដេចប្រធានព្រឹទ្ធសភាបានថ្លែងអំណរសរសើរចំពោះបកកុម្មុយនីរដ្ឋាភិបាលរដ្ឋសភាកងទ័ពនិងប្រជាជនវៀតណាមដែលសម្រេចបានជោគជ័យក្នុងការអនុវត្តសេចក្តីសម្រេចមហាសន្និបាតបក្សកុម្មុយនីស្តលើកទី12ហើយបក្សកុម្មុយនីស្តរដ្ឋាភិបាលរដ្ឋសភាកងទ័ពនិងប្រជាជនវៀតណាមពិតនឹងដណ្ដើមជ័យជំនះធំៗនិងថ្មីថ្មីថែមទៀតក្នុងការអនុវត្តសេចក្តីសម្រេចមហាសន្និបាតបក្សកុម្មុយនីស្តលើកទី13ជាពិសេសចាប់ពីក្រោយដែលជំងឺ COVID-19 ត្រូវបានផុតរលត់ទៅសម្ដេចប្រធានព្រឹទ្ធសភាបានកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះតួនាទីជាប្រធានអាស៊ានឆ្នាំ2020របស់វៀតណាមនិងជាប្រធាន AIPA របស់រដ្ឋសភាវៀតណាមឆ្នាំ2020ដែលទទួលបានជោគជ័យដ៏ល្អប្រសើរសម្ដេចបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងសភាវៀតណាមចំពោះការគាំទ្រកម្ពុជាធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី25ដល់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021នឹងធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022កិច្ចប្រជុំភាពជាដៃគូអាស៊ីអឺរ៉ុបលើកទី11ក្រុងនឹងប្រព្រឹត្តទៅនៅខែវិច្ឆិកាឆ្នាំ2021ព្រមទាំងធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតអន្តរសភាអាស៊ាន AIPA នៅឆ្នាំ2022ក្នុងនាមព្រឹទ្ធសភានិងក្នុងនាមសម្ដេចផ្ទាល់សម្ដេចប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណចំពោះបក្សរដ្ឋសភារដ្ឋាភិបាលកងទ័ពនិងប្រជាជនវៀតណាមដែលតែងតែជួយឧបត្ថម្ភគាំទ្រយ៉ាងធំធេងដល់បុព្វហេតុដ៏ត្រឹមត្រូវរបស់ប្រជាជនកម្ពុជាក្នុងគ្រប់កាលៈទេសៈទាំងអស់ប្រទេសកម្ពុជាមានការប្តេជ្ញាចិត្តខ្ពស់ក្នុងការថែរក្សាទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរតាមពាក្យស្លោកអ្នកចិត្តខាងល្អមិត្តភាពជាប្របីសហប្រតិបត្តិរឹងមាំនិងយូរអង្វែងតាមរយៈអាយដាមអាយអគ្គរដ្ឋទូតសម្ដេចប្រធានព្រឹទ្ធសភាបានផ្ដាំផ្ញើការសួរសុខទុក្ខជូនចំពោះថ្នាក់ដឹកនាំជាន់ខ្ពស់បក្សកុម្មុយនីស្តនិងថ្នាក់ដឹកនាំរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រកបដោយសេចក្តីគោរពសេចក្តីរាប់អាននិងសេចក្តីនឹករលឹក
Some like man present the poor June Ayadom Ayaka Rajatut, some Brakop, Dice Soccer People or Body Bo, Nang Tatu Ban Jay Jumnek, Nong Cabon Pink Piricate Moy. Crossung Tontin Tuckman Benjet Ham, Protect Campuchia, Nung Rong at the Pool Pi Dom Nakal, Add the Mint Plink Lek, Pekum Rexoi, the Chiran, the Tam the Bun. នៅព្រឹកថ្ងៃទី26ប្រាំបួនខែមិថុនាឆ្នាំ2021នេះក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី30ខែមិថុនាដល់ថ្ងៃទី6ខែកក្កដាឆ្នាំ2021យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកដែលអង្គភាពសារព័ត៌មាន SBM News ទទួលបានបានបញ្ជាក់ថាប្រទេសកម្ពុជានិងរងនៅឥទ្ធិពលពីដំណាក់កាលគឺពីថ្ងៃទី30ខែមិថុនាដល់ថ្ងៃទី3ខែកក្កដាជាឥទ្ធិពលខ្យល់មូ
អញ្ញាធោរដ្ឋបាលព្រៃឈើបានសម្រេចដកហូតសត្វតោពីជនជាតិចិនយកមកចិញ្ចឹមនៅកម្ពុជាគ្មានការអនុញ្ញាតនិងប្រឈមនឹងការផាកពិន័យជាប្រាក់ 30,000 ដុល្លារបន្ថែមទៀតរាជធានីភ្នំពេញសត្វតោមួយក្បាលរបស់ជនជាតិចិនម្នាក់ដែលរស់នៅក្នុងផ្ទះវិឡាមួយកន្លែងស្ថិតនៅក្នុងភូមិ7សង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញដែលរូបគេបាននាំយកមកពីប្រទេសចិនមកកាន់កម្ពុជាដើម្បីចិញ្ចឹមដោយមិនមាននូវការអនុញ្ញាតពេលនេះត្រូវបានអាជ្ញាធរធ្វើការដកហូតនិងពិន័យជាប្រាក់ប្រមាណ 30,000 ដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតជុំវិញករណីខាងលើនេះបើយោងទៅតាមការឲ្យដឹងអំពីប្រធានរដ្ឋបាលព្រៃឈើរាជធានីភ្នំពេញលោកបណ្ឌិតកែវអូម៉ាលីសប្រធានរដ្ឋបាលព្រៃឈើលោកបានឲ្យដឹងទៀតថាប្រជាជនជាតិចិនម្នាក់នេះគាត់បានចិញ្ចឹមសត្វតោនេះគឺនៅប្រទេសកំណើតក៏ប៉ុន្តែក្រោយមកពេលដែលគាត់បានមករស់នៅកម្ពុជាគាត់ក៏បាននាំយកសត្វតោនេះដែលធ្លាប់ចិញ្ចឹមនៅប្រទេសចិនកន្លងនោះមកនៅជាមួយហើយលោកបណ្ឌិតប្រធានរដ្ឋបាលព្រៃឈើរូបនេះក៏បានបន្តទៀតថាច្បាប់យើងមានឲ្យចិញ្ចឹមតាយើងមានបែបបទស្នើសុំនិងអនុញ្ញាតឲ្យចិញ្ចឹមសត្វព្រៃប៉ុន្តែបើតោនឹងរឹបអស់ហើយនឹងពិន័យហើយលោកបណ្ឌិតបាត់កែវអូម៉ាលីសក៏បានបន្ថែមទៀតថាតោមួយក្បាលនេះបច្ចុប្បន្នត្រូវបានរដ្ឋបាលព្រៃឈើភ្នំពេញនាំយកទៅកាន់មណ្ឌលថែទាំនិងសង្គ្រោះសត្វព្រៃនៅភ្នំតាម៉ៅរួចហើយហើយការដែលយើងបញ្ជូនសត្វតោនេះមករស់នៅមជ្ឈមជ្ឈមណ្ឌលថែទាំនិងសង្គ្រោះសត្វព្រៃនៅភ្នំតាម៉ៅគឺដើម្បីឲ្យវាបន្សាំទៅនឹងការរស់នៅជាមួយនឹងសត្វតោដទៃទៀតដែលយើងមានស្រាប់ហើយបើយោងទៅតាមច្បាប់ស្ដីអំពីព្រៃឈើមេត្រាទី96បានចែងថាជនណាដែលចិញ្ចឹមឬក៏បង្កាត់ពូជប្រភេទសត្វព្រៃនៅក្នុងក្រមជិតផុតពូជនិងប្រភេទសត្វព្រៃនៅក្នុងក្រមដោយកម្រជននោះនឹងត្រូវទទួលពិន័យអន្តរការពីរដ្ឋបាលព្រៃឈើគឺគិតជាប្រាក់ចាប់ពី2ទៅ3ដងនៃតម្លៃវត្ថុតាងពិតប្រាកដនៃទីផ្សារបុរសបែកថ្នាំម្នាក់បានបំផ្លាញទ្រព្យសម្បត្តិនៅក្នុងគ្រួសារត្រូវបានប្អូនប្រុសបង្កើតនឹងប្តឹងសមត្ថកិច្ចអាវុធហត្ថឲ្យចាប់ដាក់ពន្ធនាគារនៅខេត្តបន្ទាយមានជ័យកាលពីព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2021កន្លងទៅនេះបើយោងទៅតាមលោកវរៈសនីត្រីយ៉ាន់សុវណ្ណមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងសរីសុផាន់បានដូចនឹងថាក្រោយពីទទួលបាននៅពាក្យបណ្ដឹងពីជនរងគ្រោះដែលមានឈ្មោះថាសិតហ្វាស៊ីភេទប្រុសអាយុ39ឆ្នាំរស់នៅភូមិក្បាលស្ពានសង្កាត់ព្រះពន្លាក្រុងសរីសុផាន់លោកក៏បានដឹកនាំកម្លាំងចម្រុះទៅដល់កន្លែងកើតហេតុហើយក៏ធ្វើការឃាត់ខ្លួនបាននៅបរិសុទ្ធម្នាក់ដែលមានឈ្មោះថាសិតសារានីភេទប្រុសអាយុ41ឆ្នាំដែលត្រូវជាបងប្រុសបង្កើតរបស់សិតហ្វាស៊ីបញ្ជូនទៅកាន់មូលដ្ឋានកងរាជអាវុធហត្ថក្រុងដើម្បីធ្វើនៅការសាកសួរវរៈសនីត្រីយ៉ាន់សវណ្ណលោកបានបញ្ជាក់ថាក្រោយពីសួរនាំនៅជនសង្ស័យខាងលើនេះរួចរូបគេបានឆ្លើយថាខ្លួនគេនឹងពិតជាបានប្រើប្រាស់នៅគ្រឿងញៀនជាប្រចាំហើយពេលដែលរូបគេខឹងនឹងបងប្អូនម្ដងនោះគឺតែងតែដុតបំផ្លាញសម្ភារៈនៅក្នុងផ្ទះជាច្រើនដងដូចជាតុទូទូរទស្សន៍ហើយនឹងសម្ភារៈផ្សេងៗទៀតជាច្រើនទៀតផងបន្ទាប់មកទៀតបើយោងទៅតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះដែលត្រូវជាប្អូនប្រុសបង្កើតនិងតាមចម្លើយរបស់ជនសង្ស័យវិញកម្លាំងជំនាញមូលដ្ឋានកងរាជអាវុធហត្ថក្រុង
ក៏បានកសាងនៅសំណុំរឿងនេះបញ្ជូនទៅកាន់បញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តដើម្បីបន្តការចាត់នៅនីតិវិធីច្បាប់ហើយលោកវរៈសនីឯកបាត់ម៉ែនភិរមមេបញ្ជាការកងរាជអាវុធហត្ថទទួលការងារយុត្តិធម៌ក៏បានបញ្ជាក់ថាការឃាត់ខ្លួនជនសង្ស័យខាងលើ គឺធ្វើឡើងដោយទទួលបានការអនុញ្ញាតពីលោកឧត្តមសេនីយ៍ត្រីបានមានបញ្ជាការកងរាជអាវុធហត្ថខេត្តនិងមានការសម្របសម្រួលពីសំណាក់អាយដាមកើតវណ្ណរ៉េតប្រិរិទ្ធអញ្ញាអមសាលាដំបងខេត្តហើយបច្ចុប្បន្ននេះជនសង្ស័យខាងលើក៏ត្រូវបានកម្លាំងជំនាញនៃការិយាល័យព្រំប្រទានកងរាជអាវុធហត្ថខេត្តនឹងបានបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់ហើយ សាកសពរាប់សិបអ្នកនៃជនរងគ្រោះដោយសារកូវីដ-19ដែលត្រូវបានកប់នៅជ្រាំងទន្លេកុងគៀក្នុងប្រទេសឥណ្ឌាបានដណ្ដែតលើទឹកនិងលើដីបន្ទាប់ពីទឹកជំនន់រួចទឹកជំនន់តាមរដូវនៅភាគខាងជើងនៃរដ្ឋអត្រាប្រាដេសនៃប្រទេសឥណ្ឌាបានធ្វើឲ្យសាកសពជាច្រើនហូរចូលទៅក្នុងទន្លេកុងគៀដែលត្រូវបានគេកប់នៅជ្រាំងនៃផ្លូវទឹកដ៏ពិសិដ្ឋមួយនេះ ចំពេលដែលមានការឆ្លងរីករាលដាលនៃជំងឺកូវីដ-19រូបភាពដែលគួរឲ្យសង្វេគពីប៉ុន្មានថ្ងៃចុងក្រោយនេះបានបង្ហាញពីការសាកសពការរុំហុំព័ទ្ធសាកសពនៅក្នុងទឹកហើយត្រូវបានគេដឹកយកទៅដាក់នៅទន្លេកុងគៀដែលជាទន្លេហិណ្ឌូបាទទន្លេហិណ្ឌូមានកិត្តិយសបាទជាទីសក្ការៈហើយសាកសពជាច្រើននេះត្រូវបានគេយកទៅដាក់ នៅលើជ្រាំងទន្លេនេះត្រូវបានគេរាយការណ៍មកថាមកពីក្រុមគ្រួសារក្រីក្រដែលមានសាច់ញាតិរបស់ពួកគេមិនមានអស់ដុតគ្រប់គ្រាន់សម្រាប់ធ្វើពិធីបូជាតាមប្រពៃណីបាទបាទកំសត់ណាស់កន្លែងនេះបងប្អូនប្រិមិត្តអ្នកស្ដាប់ដល់ថ្នាក់អត់មានលទ្ធភាពរកអស់បូជាតាមពិតគេត្រូវបូជាដែរតើលោកអមរិនបាទបាទប៉ុន្តែដោយសារអត់មានលទ្ធភាពនេះបើតាម ការរាយការណ៍របស់SVMU បានឲ្យដឹងថាយើងដកស្រង់ចេញមកផ្សាយមកថានេះដែលយកទៅកប់នៅទីនោះភ្នាក់ងារអត់មានលទ្ធភាពបាទរកអត់បានគេបាទណាមន្ត្រីទីក្រុងមួយនៃភាគខាងជើងទីក្រុងអត្រាប្រាដេសបាទបានន័យថាមានសាកសពជិត150ដែលចាំបាច់ត្រូវបូជាក្នុងរយៈពេល3សប្តាហ៍ចុងក្រោយនេះបន្ទាប់ពីត្រូវបានរកឃើញ បាទនៅក្នុងទីតាំងមួយគឺក្បែរទន្លេលោកត្រូវបានគេដកស្រង់ផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ថាតំបន់នេះត្រូវបានរីករាលដាលដោយជំងឺកូវីដ-19នឹងគឺមានរហូតដល់បាទជាង1គីឡូម៉ែត្រអស់បាទហើយការប៉ាន់ប្រមាណរបស់យើងគឺមានសាកសពប្រមាណ 5-600 ត្រូវបានកប់នៅជ្រាំងទន្លេកុងគៀនេះការរកឃើញដ៏គួរឲ្យរន្ធត់នេះបានកើតឡើងបន្ទាប់ពីប្រទេសឥណ្ឌា មានការឆ្លងរីករាលដាលយ៉ាងខ្លាំងនៃជំងឺកូវីដ-19ដល់កាលសាហាវមួយនេះក្នុងចន្លោះខែមេសាខែឧសភាដែលបណ្តាលឲ្យមន្ទីរពេទ្យមួយចំនួនអស់គ្រែនិងខ្វះការផ្គត់ផ្គង់អុកស៊ីហ្សែនហើយកន្លែងបូជាសពមួយចំនួននៅក្នុងប្រទេសត្រូវបង្ខំឲ្យធ្វើឡើងដើម្បីប្រារព្ធពិធីបូជានិងបញ្ចុះសពដ៏ធំមួយចំពេលចំនួនមនុស្សស្លាប់ដោយសារវីរុសកូវីដ-19មានការកើនឡើង ហើយនេះបើយោងតាមទិន្នន័យផ្លូវការរបស់សហព័ន្ធបានឲ្យដឹងថាចំនួនអ្នកស្លាប់ផ្លូវការប្រទេសនេះបានកើនឡើងជាង 696,000 នាក់បាទអរគុណបាទអញ្ចឹងនេះគឺជាបាទព័ត៌មានបន្ថែមទៀតជុំវិញនៅប្រទេសឥណ្ឌាតាមពិតឥណ្ឌាចុងក្រោយនេះគឺមានការថយបាទអ្នកឆ្លងនិងស្លាប់នឹងគឺមានការថយបាទតួលេខថយច្រើនណាស់ប៉ុន្តែវាបន្សល់ទុកនៅ អ្នកដែលបានស្លាប់កាលពីកំឡុងខែមេសានឹងឧសភាចំពេលដែលមានការឆ្លងរីករាលដាលនៃរុសកូវីដ-19ខ្លាំងដោយក្រុមគ្រួសារអ្នកខ្លះនោះគ្មានលទ្ធភាពអត់មានអស់ដុតទេអញ្ចឹងត្រូវបានយកទៅកប់ប៉ុន្តែក្រុមគ្រួសារខ្លះទៀតគេមានលទ្ធភាពអញ្ចឹងទៅគេដុតអីអញ្ចឹងទៅបាទគេបូជាអញ្ចឹងទៅបាទនឹងវាមកផ្នែកអញ្ចឹងទៅណាដល់ឥឡូវគ្នាអត់មានលទ្ធភាពបូជាមកកប់ស្គីស្កាស់ពេញនឹងហើយបើតាមអ្នកជំនាញទេបើតាម បរិះម្នាក់នេះបាទណាគាត់លើកឡើងថាអញ្ចេះបាទគាត់ថាមាន
ซาซอบนั่งไปหายจีพรำเตอร์ผมมวยร้อยบ่าบ่ายยี่ปะระเวนใดนั่งไปหายจีมากะโหลลูกแฮมนั้นบาดจนในยี่รวมเตอร์เตอร์แต่ท่าจีมันพอถ้าบ่าเกิดปีจำนวนไปจีจนเนินเดียมาปอนใบร้อยจีมาปอนบุญร้อยเลียนเนี่ยได้ใช่ยะครองจนดันติดติดบาดจังไอ้ท่าสมมาจะครูซักไม่ก็มีแปะปอนบัดบังจีวัดเหมือนเนี่ยบาดบาดไอ้นี่ยังเคยหายโดยซาแต่มันตีเป็ด ได้ตุ้งในจุ่มงือโควิดดาวผมพูนวิ่งการเลือกจุ่มนกบ้านหายจังเตวิสัยสุขภาพบาลบัดมาจากกาบ้านหายรถท่าพิบาลก็มันเซอร์มีนวิธีนาการไอ้บ้านตังรังตังปีเก็บปีเปิลจับดาวประตูคลังนะบ้านหายบุกซ้ำแต่นังกตาไปเจียวปรอดนี้คือปรติบัติจุ่มเนื้อศาสนาแต่ทัวร์การกลางนิกาฉลองโควิดดาวผมพูนคือเดินเดียคือจีรุ่มวยได้ปีพบลูกบ้านมีนกา สาวสนไรเนี่ยให้นักพัฒนาจำนวนช้านักการดังจูนเชียร์เครื่องซ้ำไปเรียกว่าจะซ่าหรือก็ออกซิเจนก่อนไปแต่ตำนานในการดังจูนแบบเลยช่างง่ายบ่าอย่างดังให้ออกซิเจนมาทงการสับประมวยดอลลาร์เราโหดลายดอลเตอร์มาปอนไปสปีดอลลาร์น้องบ้านหาเชื้อบานในตามเตี้ยจำทุนจะมาเหมือนตีเป็ดให้บัดทุนดาวเหมือนตีเป็ดโดยจีมันเตอร์ดอลลาร์ผู้ทาเป็ดคือวีออดกระไรตุกเนี่ยจึงงื้อใช่ยะน้องอ่ะจังบันมีน เนี่ยวิพีอันตรายจริงๆเช้าตายแต่เลือกทาตาการอะไรฉลองจุ่มงูโควิดดาวผมบุญเดือนนี้เจียกับห้องเนี่ยนะบ่าบ่าอาจจะน้อยนี้ให้มาดอกไปนี่ก็โรคจำไรมันเคยได้ความนะท้าไปเจียโปรดคือดังเฮาไอ้ท่านเดือนนั่นคือปฏิบัติศาสนาการประมวลพระดมนุ่งโดยจีมันคลายจุ่มงูโควิดดาวผมบุญเตะบ่าจุ่มเติมแต่นั่งยุติเนียกาจะมาสร้างเนื้อปฏิเดมินไปเจียจนเช้านี่ก็ เมื่อเติร์ดโดยที่วีอัพดอลโกดายให้ยืดยาวว่าผู้ท้ายังเคยท้าส่งใบได้จุ่มนุ้ยประเทศอเมริกันก็บานตัดดอลประเทศอินเดียได้การไปเปิดทำไมนี่ทำไมตุ๊กสการ์ชลองเรียดาวนั้นบาดหายสถานพิพิจุ่มนุ้ยชลองคือเวียดทุนโง่บาดแต่มาดอลสับไงนี่ให้มาตามตัวเล็กนั่นเหมือนปนังไงใช่ยะไอ้เรื่องนั่งปรามเติร์ดผมมวยดองอ่ะบาดอุตหะท้าแล้วสลับ อุตหะท้าชลองมาไงนั่งปรามเนี่ยตัวเล็กปากกอดได้นั่งมาดอมาโตมันคืออาชาโจดอลสายหาสมเนี่ยบ่าบ่าวิลังเลื้อนนะบ่าบ่าตัวตาลบายการนั่งโยมมาเพลสันเต้บ่ามาเมนเทนเท่านี้ตึกเล็กเท่าให้ดังทันนอมสะสอบนั่งโยเต่าโฮตามตึกออกประมาณตีนะโลกแอมเดนบ่าบ่านั่งขอนะกลับได้พอนั่งสาวปนังโจตุมรัวมาโฮเต่าตามตึกตีนประมาณเดนบ่าบ่า จังมีการเลือกลางทันเจ้าพระลุงเดนียงบารถทาพิบาลนั่นคือบานบางได้ในยุติเนียกาจาวสังสำหรับเดนเมียนอายุจับปิดดับผมใบชนามลางเตอร์ก็ปนตายนั่นคือไปชมแต่นังสถานอภิปตดนตดาบนะเนินเดียนั่งให้รถทาพิบาลบอลลูกนารินดรามุดีก็บานบางยุติเนียกาจาวสังมนุษย์ทุ่มบาจับปีอายุดับผมใบชนามลางเตอร์กาปีไงตีมวยอุสภีคายนี้ได้บาดยึดดังให้ทันเดียนคือเจียปฏิได้ผลัดประสังทมยิงกี บาดเด็กดังหายทันเดียนคือเจียปฏิได้ผลัดประสังทมยิงกี้บาดเด็กขนมปีพบโลกปนตายอันเดียมันประกอบทานหนังเมียนประสังกรุกรอนสำหรับจะเอาไปเจียจุนครูนไอเต้แต่เจียเป็นเส้นระเบิดเงือบรุ่ยปีแบบบาดโควิดดับผมบุญนี่หายบาดซึ่งเจียเมียนหายขนมยุติเนียการนี่เวียนมันบานลัดแต่พอชลายตบล้อโดยได้ปฏิเสธสิ่งกิจทุกที่โดยซาตายเขาโควิดไปทักบัดไปจากกาบ่าบ่าแล้วสุดท้ายกรมเป็ดนั่งอย่างไม่เว้นกาใบใจ มาอันนี้หัวไงเนินเดียนเป็ดคือตัวจีชมอปนะบ่าบ่าชมอปนั่งก่อจีเป็ดได้นองบ่าเวลาการเงินเช้านะบ่าบ่าเชียบบาลพงดังจูนโบจีสับพงบ่าบ่าหายไปคลักกรมเป็ดนั่งก่อการคลุนไอไหนบ่าจังยูจีเรื่องมวยได้ยังเคยทานเดียนนี่ตัวใบทามีจำนวนมวยละอ๋อบ่าดอกใบจูไปพบโลกเดียตัวใบมีนว่าสร้างไปเชียจนคลุนสลับชรางจริงๆลำดับที่ใบไปพบโลกก่อปันท้าย เนื้อแต่จุ้ยเป็นรอยวัดสังตามหรือยะกูบะบ่าบ่าไกลนิ้วมือแต่ประเทศสิงห์เถื่อโดยที่บ่าจุ่มน้อยไกลนั่งหล่อนะบ่าโอ้ไม่บ่าไงแต่ก่อนดาบองโอนปริมดเนี่ยสดับยืนสะสมามายสมามือต่างอ่อนเนี่ยมั้งบ่านะบ่าประเทศอินเดียคือจุ่มประเทศดาลผลัดวัดสังทงยืนกีบ่าในเรือวิภพโลกตามประเทศกันในตุ้ดที่มุ่ยอินเดียนี่รัฐบาลบ้านหล่อโลกบ่า ยังเมื่อเคยนี่สัตว์ดั่งปวดตะบองดาวไว้นู่นกลายเป็นตู้ตะบองกับลงชนามปีปอนมาเพย์ปีปอนเปียกระดาจิตจิตดัชนามปีปอนดับบุญดาวชนามปีปอนเพย์นี่เดี๋ยวนั่งดาวิธีนาคาบ้านอ๋อนะปนได้กลายมาเทียบจับตังปีพิธีบอลบวงสรุบวงสวงทะเลกงเกียนังเมา
บ่าเตื้อบรอยตู้บรอยบ่าโดยรูปภาพนี้สมัยแต่สัตว์ธรรมาสัตว์จะโจสัตว์คลานบ่าอายตื้อหายสต็อปนั่งโควิด19นะนั่งบ่าจ้าเนาะบ่าวผู้ประมันจ้าหลวงเนียงเอ้ยบ่าจังดังทาไปนานึงทุสราติហើយនៅកម្ពុជាយើងបើសិនជាចង់ជៀសផុតកុំឲ្យទៅអញ្ចឹងបងប្អូនយើងឃើញអញ្ចឹងខ្លាចខ្លាចរអាកុំខ្លាចមកផ្លេតបាទបាទហើយបើអាចបានគឺកាត់បន្ថយការជួបជុំបាទលក្ខណៈគេហៅថាមិនថាគ្រួសារទេបាទឬក៏មិត្តភក្តិមិត្តភាពមិត្តភក្តិអីហ្នឹងបាទបាទគឺវាជារឿងមួយដែលអាហ្នឹងភ័យស្រួយណាបាទបាទអាចតែឲ្យតែទុកចិត្តគឺកើតបាទមែនទែនទៅយើងមើលប្រជាជនឥណ្ឌាដូចគាត់ដូចអត់ការពារអីមិនទេទាំងអ្នកធ្វើការងារផ្នែកកូវីដហ្នឹងលោកខែមិនបាទខ្ញុំចេះតែគិតថាឆាយាដល់ពេលអញ្ចឹងរាប់រយពាន់ម៉ឺននាក់ទៅវារលីទៅណានោះបាទគឺយើងឃើញឡើងដែតទៅណាទៅណាអស់បាទនេះក៏កប់នៅតាមច្រាំងទន្លេដល់ពេលជួបពេលដែលទឹកហូរឬក៏ទឹកគួចទឹកអីអញ្ចឹងណាទឹកឡើងទៅខ្លះហើយដោយទឹកទៅខ្លះបាទបាទតែមិនដឹងទៅប្រមាណនេះទៅដល់ឯណាឯណីទេវិលទៅណាទៅណីទេពិភពលោកបច្ចុប្បន្ននេះកំពុងតែប្រួយបារម្ភអំពីការរីករាលដាលនៃជំងឺ COVID-19 ប្រភេទថ្មីដែលមានឈ្មោះថា Delta Plus បាទការលេចចេញនៃជំងឺ COVID-19 បំលែងថ្មីដែលមានឈ្មោះថា Delta Plus ដែលមានការរីករាលដាលកាន់តែខ្លាំងឡើងដែលកំពុងតែបង្កនូវការប្រួយបារម្ភកាន់តែខ្លាំងនៅក្នុងរដ្ឋឥណ្ឌាតែម្ដងបាទនិងប្រទេសដទៃជាច្រើនទៀតហើយកាលពីថ្ងៃអាទិត្យនោះប្រទេសឥណ្ឌាបាននិយាយថាមានករណីឆ្លងគឺ Delta Plus នេះបាទជាង50ករណីដែលត្រូវបានរកឃើញនៅក្នុងរដ្ឋចំនួន12បាទមានរដ្ឋមហារាហើយរដ្ឋមួយចំនួនទៀតបាទរាយការណ៍អំពីចំនួនតួលេខខ្ពស់ដល់ទៅ22ករណីបាទក្រសួងសុខាភិបាលឥណ្ឌាបានស្នើទៅដល់ប្រធានលេខាធិការរដ្ឋចំនួន8ដើម្បីចាត់វិធានការទប់ស្កាត់ជាបន្ទាន់តាមបណ្ដាស្រុកនានាក្រោយពីរកឃើញវីរុសប្រភេទថ្មីនេះបាទហើយក្នុងនោះប្រធានមជ្ឈមណ្ឌលជាតិគ្រប់គ្រងជំងឺលោកគូម៉ាសាញ់បានលើកឡើងថាប្រទេសឥណ្ឌាមានអ្នកជំងឺ COVID បំលែងថ្មីនឹងគឺត្រូវបានរកឃើញចែកចាយនៅក្នុងស្រុកអូបាទវិសាចែកចាយនេះដូចចង់ប្រៀបទៅដូចជាអ្នកលក់លេដូចលក់លេហើយបាទបាទបាទចែកចាយក្នុងស្រុកចំនួន174និងរដ្ឋ35បាទហើយជំងឺ COVID-19 បំលែងថ្មីនេះគឺคล้ายទៅជា variant លេចធ្លោនៅក្នុងប្រទេសឥណ្ឌារួចទៅហើយដោយសារតែសមត្ថភាពវានឹងគឺកាន់តែប្រសើរឡើងរបស់វាគឺឆ្លងរីករាលដាលបានលឿនរហ័សនិងមានគ្រោះថ្នាក់ជាងមុនបាទនេះបញ្ជាក់តាមការសិក្សាថ្មីដែលក្រុមអ្នកវិទ្យាសាស្ត្រមកពីវិទ្យាស្ថាន Genomics និងវិទ្យាស្ថានជីវវិទ្យារួមសហការជាមួយនឹងសាកលវិទ្យាល័យ Cambridge បាទការសិក្សាបង្ហាញថាសំណុំនៃការផ្លាស់ប្ដូរតែមួយបានធ្វើឲ្យវីរុសនេះកាន់តែច្រើនដែលនាំឲ្យមានការឆ្លងកាន់តែខ្ពស់ចំពោះមនុស្សនិងបណ្ដាលឲ្យមានការរីករាលដាលការចម្លងជាចង្កោមបាទជំងឺ COVID-19 បំលែងថ្មី Delta នេះបានជំរុញឲ្យមានករណីឆ្លងកើនឡើងដូចជានៅប្រទេសអូស្ត្រាលីដែលទីក្រុងធំជាងគេគឺទីក្រុងស៊ីដនីក៏បានសម្រេចបិទ២សប្ដាហ៍ដែរហើយក៏មានការបិទគប់នៅតំបន់មួយចំនួនទៀតអញ្ចឹងគេរាយការណ៍ថានៅរុស្ស៊ីនោះក៏មានដែរបាទគឺករណីវីរុស COVID-19 បំលែងថ្មី Delta Plus នេះគឺនៅឯទីក្រុងសៀនភីតឺបឺកបាទរាយការណ៍ខ្លាំងណាស់អញ្ចឹងប្រទេសដែលរងនៅការរាយការណ៍ជំងឺបំលែងថ្មីនេះគឺសូមបញ្ជាក់ណាបាទសូម្បីតែប្រទេសនៅតំបន់អឺរ៉ុបក៏កើតដែរបាទនៅតំបន់អាស៊ីក៏កើតដែរនិយាយរួមគឺគ្រប់ទ្វីបទាំងអស់បាទអត់តែទ្វីបអង់តាក់តិចទេដែលជាទ្វីបតកបាទវាមិនទៅដល់ណាបាទហើយក៏គ្មានមនុស្សរស់នៅនោះក្រៅពីនោះគ្មានទេបាទអញ្ចឹងវីរុស COVID-19 ត្រូវបានចាត់ថាជាវីរុសរាតត្បាតសកលបាទយុទ្ធនាការដើម្បីឈ្នះជំងឺ COVID-19 នេះគឺគ្មានអ្វីក្រៅតែពីបងប្អូនបាទគោរពវិធានការអនុវត្ត3ការពារ3គុំបាទយើងនិយាយអញ្ចឹងគឺពិភពលោកក៏គេអនុវត្តអញ្ចឹងដែរបាទគ្រាន់តែវិសាគេហៅថាពាក្យស្លោកគេខុសគ្នាពីយើងអញ្ចឹងណាបាទដូចពាក្យស្លោកបរទេសគេថាម៉េចបាទstay home or stay here បាទពេល stay here ហ្នឹងគឺមឈូសហ្នឹងបាទហ្នឹងហើយហ្នឹងហើយចេញក្រៅហ្នឹងបាទអញ្ចឹងបាទថាអ្វីក៏ដោយជំងឺ COVID-19 នេះបើយើងមើលស្រាមអីអីហ្នឹងថាកើតហ្នឹងគឺប្រហែលណាលោកនាងបាទអីអីបណ្ដាយប្រធានាធិបតីហ្វីលីពីនលោកឌូតាតេបានព្រមានបង្ហាញឲ្យគ្រប់គ្នាដឹងថាស្ដេចប្រដាល់ប៉ាគីអាវជាមនុស្សកុហក
ប្រធានាធិបតីហ្វីលីពីនលោករ៉ូឌីរ៉ូទ្រីโกឌូតាតេបាននិយាយថាលោកអេម៉ាណូអែលមេនីប៉ាគីអាវគួរតែចុចឲ្យចំឈ្មោះមន្ត្រីនៅក្នុងជួររដ្ឋាភិបាលរបស់លោកដែលបានប្រព្រឹត្តអំពើពុករលួយដើម្បីបង្ហាញថាការរិះគន់កន្លងមករបស់កីឡាប្រដាល់រូបនេះមិនមែនជាសកម្មភាពនយោបាយនៅមុនការបោះឆ្នោតប្រធានាធិបតីចូលមកដល់នេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃ29ខែមិថុនាឆ្នាំ2021នេះការលើកឡើងខាងលើរបស់លោកឌូតាតេធ្វើឡើងនៅក្នុងសន្ទរកថាមួយតាមកញ្ចក់ទូរទស្សន៍កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះនឹងជាការឆ្លើយតបទៅនឹងលោកប៉ាគីអាវដែលបានរិះគន់ថាមានការប្រព្រឹត្តអំពើពុករលួយនៅក្នុងរដ្ឋាភិបាលរបស់លោកប៉ុន្តែប៉ុណ្ណោះប្រធានាធិបតីហ្វីលីពីនរូបនេះក៏បានព្រមានដែរថាលោកនឹងបង្ហាញឲ្យគ្រប់គ្នាបានដឹងថាជើងឯកប្រដាល់ប៉ាគីអាវគឺជាមនុស្សកុហកលោកឌូតាតេបានគូបញ្ជាក់យ៉ាងដូច្នោះថាខ្ញុំមិនដែលនិយាយថាគ្មានអំពើពុករលួយនោះទេដូច្នោះចូលបង្ហាញភស្តុតាងមកហើយខ្ញុំនឹងចាត់វិធានការច្បាប់ប្រឆាំងអំពើពុករលួយទាំងនោះប្រសិនបើអ្នកគឺសំដៅទៅលើមេនីប៉ាគីអាវមិនមានភស្តុតាងទេខ្ញុំនឹងបញ្ជាឲ្យគ្រប់គ្នាបានដឹងថាអ្នកជាមនុស្សកុហកសូមបញ្ជាក់ដែរថាការអត្ថាធិប្បាយរបស់លោកឌូតាតេគឺជាសង្គ្រាមពាក្យសម្ដីចុងក្រោយបំផុតជាមួយនឹងលោកមេនីប៉ាគីអាវដែលត្រូវគេស្គាល់ថាជាបេក្ខជនប្រធានាធិបតីដ៏មានសក្តានុពលម្នាក់កំពុងទទួលបានការគាំទ្រច្រើនហើយអាចនឹងបន្តកាន់តំណែងជំនួសលោកឌូតាតេក៏ថាបាននៅពេលអាណត្តិប្រធានាធិបតីរយៈពេល6ឆ្នាំរបស់លោកត្រូវបានបញ្ចប់នៅខែមិថុនាឆ្នាំ2022បាទអញ្ចឹងឆ្នាំ2022កំឡុងខែមិថុនាបាទខែ6បាទណាបាទនៅសល់មួយឆ្នាំទៀតលោកខាមរិទ្ធបាទឆ្នាំទៀតពេញបាទដូចជា5ឆ្នាំម្ដងហ៎6បាទ6ឆ្នាំគាត់ណាអញ្ចឹងបើបញ្ចប់ពីនឹងទៅគេមានការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីដែលលោកមេនីប៉ាគីអាវជាអ្នកបដាល់អតីតនេះបាទប៉ុន្តែលោកបានខ្លាយទៅជាបាទបេក្ខជនដែលឈរជាប្រធានាធិបតីដែរហើយក៏មានការគាំទ្រច្រើនដែរពីប្រជាជនហ្វីលីពីនអញ្ចឹងថាថាជាលិភីនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនេះអាចនឹងឈ្នះឬក៏មិនឈ្នះយើងចាំមើលទាំងអស់គ្នាណាបាទបន្ទាប់ពីលោកឌូតាតេគាត់លើកឡើងថាលោកមេនីប៉ាគីអាវនេះចោតរដ្ឋាភិបាលរបស់គាត់គឺមានមន្ត្រីពុករលួយប៉ុន្តែជាការឆ្លើយតបលោកបាទឌូតាតេបានបញ្ជាក់ថាគាត់មិនដែលនិយាយថាគ្មានអំពើពុករលួយនោះទេប៉ុន្តែគាត់ចង់ឲ្យលោកបាទប៉ាគីអាវនេះបង្ហាញភស្តុតាងឲ្យជាក់លាក់ហើយបើគ្មានភស្តុតាងបង្ហាញចេះតែចោតប្រទេសផ្ដាសទេបាទលោកឌូតាតេគាត់ថានឹងបញ្ជាក់ឲ្យបានច្បាស់គ្រប់គ្នាដឹងថាលោកមនីប៉ាគីអាវនេះគឺជាអ្នកកុហកបាទនិយាយអត់ពិតណាបាទបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទតាមពិតទៅអិសរាជជនបាទច្រើនណាស់ដែលកន្លងមកធ្លាប់មានគេឈ្មោះស្នាដៃល្អល្អសម្រាប់ប្រទេសជាតិបានខ្លាយទៅជាអ្នកដឹកនាំប្រទេសលោកអាមរិនបាទបាទមានច្រើននៅលើពិភពលោកនេះបាទកើតចេញពីអ្នកក្រកើតចេញពីអ្នកមានសិទ្ធិបាទណានិយាយទៅឲ្យតែមានប្រវត្តិតស៊ូបាទខ្លាយទៅយើងអត់តស៊ូណាបាទអញ្ចឹងចាំមើលថាតើអាណត្តិបោះឆ្នោតនេះលោកប៉ាគីអាវដែលជាអ្នកធ្លាប់តែវាយបុកនៅលើសង្វៀនតើលោកអាចចូលវាយបុកនៅក្នុងគេហៅថានយោបាយបានដែរឬអត់នោះមកជូនដោយ Wycam Wycam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា